ក្រៅអំពីវិធ័យចិត្តដឹងនៅអារម្មណ៍តាមទ្វារ6ទ្វារណាមួយនឹងការសប្បាយចិត្តទៅតាមការសោយអារម្មណ៍មួយពេលមួយគ្រាតែប៉ុណ្ណឹងតើមានអ្វីទៀតទៅដែលឲ្យយើងសម្គាល់ខ្លួនឯងថាសំខាន់ណាស់នោះអតីតកាលមិនវិលវិញនៅសល់តែការចងចាំបណ្ដាំសូមលាសំបីតែការចងចាំក៏នឹងលាចាកទៅដែរសង្ខារធัวគឺអញ្ចឹងឯងសេចក្តីអត់ធន់គឺជាធម្មមិត្តយ៉ាងស្និទ្ធជាមួយនឹងសតិបញ្ញាទុកលំបាកប្រាប់ឲ្យចេះដឹងអត់ធន់ភារៈធ្ងន់ប្រាប់ឲ្យចេះការដាក់ចុះភាពជាមនុស្សប្រាប់ឲ្យចេះមានចិត្តល្អសង្ខារធัวប្រាប់ឲ្យចេះថ្នាក់បរិញ្ញាក្តីសង្ឃឹមទាល់តែមានហេតុគ្រប់គ្រាន់ទើបសម្រេចរីឯសច្ចធัวមានគ្រប់វេលាគឺអ្វីអ្វីដែលបានមកដល់ជីវិតរបស់យើងជាការពិតជាមេរៀនថ្នាក់បរិញ្ញាសូមពុទ្ធបរិស័ទសិក្សាការពិតចម្រើនសតិអប់រំបញ្ញាលះបង់តណ្ហាមានេះទិដ្ឋិត្រូវចាំថានឹងយល់ថាទាល់តែមានការសិក្សានៅសច្ចៈទើបបានសម្រេចនៅក្តីសង្ឃឹមគឺផុតទុក្ខមនុស្សយើងចាយប្រាក់ទិញអីវ៉ាន់ភ័យខ្លាចគេកោឬខ្លាចបានរបស់ខ្លាំងខ្លាយប៉ុន្តែបែរជាមិនបានគិតចំពោះជីវិតដ៏មានតម្លៃក្រៃលែងទៅវិញត្រូវចំណាយជីវិតដ៏មានតម្លៃឲ្យអស់ទៅជាមួយនឹងរបស់ដែលអត់តម្លៃដូចជាកាមកិលេសបាបកម្មនិងសម្ដីថោកនៃអ្នកដទៃជាដើមថែមទាំងជាការសន្សំបាបទុកក្នុងសន្តានទៀតផងគួរប្រកបជីវិតក្នុងបដិបត្តិធម៌មិត្តក្រៅខ្លួនហៅថាកល្យាណមិត្តចំណែកមិត្តក្នុងខ្លួនហៅថាសទ្ធាព្រោះមានសទ្ធាជាមិត្តទើបសត្វលោកបានចម្រើនទៅដល់គុណរហូតមានមិត្តដ៏សំខាន់ដទៃទៀតមានសតិប្បដ្ឋាន4ជាដើមយើងមានសិទ្ធស្រឡាញ់បានតែគ្មានសិទ្ធហួងហែងលើកាយចិត្តលើជីវិតនោះឡើយព្រោះជាសង្ខារធัวយើងមិនមានសិទ្ធហួងហែងសង្ខារធัวនោះថាកុំឲ្យប្រែប្រួលបានមែនតែយើងមានសិទ្ធអប់រំចិត្តចម្រើនបញ្ញាមិនចាំបាច់ឲ្យមានការហួងហែងនោះឡើយដូច្នេះបញ្ហាអ្វីៗសុទ្ធតែអាចស្រាយបានទាំងអស់